បើវិញនេះខំមកចង់បានបាននេះមុខសញ្ញាជនសង្ស័យនឹងធ្វើសកម្មភាពកាប់ប្លន់បាទយ៉ាងសកម្មបាទខាងនេះខ្ញុំទៀតបាទបាទបាត់បានកម្លាំងសុខបាលព្រំព័ន្ធរដ្ឋស្រាសហការជាមួយនឹងបាទបណ្ដាខណ្ឌច្រើនបាទនៅពេលនេះមានខណ្ឌបង្កោមកខណ្ឌសាត់សុខមកខណ្ឌកម្ពូលនិងខណ្ឌកោសង្ជ័យនិងខណ្ឌកញ្ជ័យបាទមិនបើមិនប្រកបមុខរបរការងាររកស៊ីបាទឲ្យសមរួចទេបាទម៉ូតូដែលប្លន់បានបាទចំនួន8គ្រឿងបាទសិតតែម៉ូតូបាទសង់សេរី022 23បាទបាទនេះសិតតែស្វត្ថិភាពរបស់បានពីបាទជនសង្ស័យបាទជនសង្ស័យបាទជាជនបាទជាជនសង្ស័យបាទបងប្អូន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 បាទចាក់ឡនទៅប្រាំឡនបានសម្រេចទៅ5ដងឬក៏ម៉ានដងអូនបានខ្លះអត់ខ្លះ5ដងនៅក្នុងករណីហ្នឹងនៅក្នុងខណ្ឌណាខ្លះអត់ស្គាល់ខណ្ឌទេណាហើយមូលហេតុអីបានប្រទៀងបន្ទុកឲ្យណៃទៅដល់ធាក់ឡនគេអាយុជីវិតគេឥឡូវស្លាប់គេម្នាក់អូនយ៉ាងម៉េចដែរបានអត់លុយចាយអូនមានឪពុកមានម្ដាយទេរងថ្ងៃមានឪពុកមានម្ដាយនៅរស់ដែរមានឥឡូវមុខគាត់អូនឯងយកទៅຕົកអីណាអូនឯងបានសងគុណគាត់នៅរងថ្ងៃនៅទេឥឡូវមិនទាន់បានសងគុណគាត់ផងយកទូទៅឲ្យគាត់ទៀតហែទឹកសមុទ្រហែទឹកទលីហែរួចអូនហែទឹកភ្នែកឪពុកម្ដាយហែរួចទេបើសិនជាមានឱកាសអូនឯងចេញទៅវិញអូនឯងឈប់តែការនឹងមានឯងផ្ដាំផ្ញើទៅយុវជនរបស់គាត់គឺជាក្មេងស្ទៀតទៅណាកុំឲ្យគេដូចខ្ញុំបាទថាចាក់ទៅផោឆាប់ផោដល់ពេលជាប់ពុកបាត់ពុកបាត់ណាណាមានទៅពិបាកខ្លួនឯងទេពិបាកពុកម្ដាយទៀតទៅហ៎អាមណាស់គាត់មកឆ្លើយទៅអូខេអូនជួយមែនសាយទៅឈុនមែនហ៎ហើយកាន់ណែមកបន្តិចទៀតសមាជិកនឹងបញ្ជូនបាទជនសង្ស័យទាំង6នាក់ទៅកាន់តុលាការដើម្បីធ្វើការសាកសួរនិងចាត់ការតាមពីទីទីផងដែរបាទបាទមុខសញ្ញាបាទកាប់ប្លន់យ៉ាងសកម្មដែលបណ្ដាលឲ្យជនរងគ្រោះបានស្លាប់បាទនៅបាទខណ្ឌសុខម្នាក់បាទហើយក្រោយពីធ្វើសកម្មភាពចុងក្រោយនេះគឺនៅខណ្ឌកៅបាទនៅបាទសង្កាត់ព្រៃសរខណ្ឌកៅប្រមាណកម្លាំងជំនាញរបស់បាទនគរបាលព្រំប្រទល់ខណ្ឌកៅធ្វើការចាប់បានចំនួន2នាក់បាទរហូតដល់ឈានការបាទស្រាវជ្រាវបន្តបាទទៅបាយព្រីអជនសៃធ្លាប់បាទកាប់ប្លន់បាទនឹងធាក់ប្លន់បាទស្លាប់មនុស្សបាទជនគ្រួសារជាចាំតោម្នាក់ផងដែរបាទកាប់ប្លន់បាទនៅក្នុងបាទរាជធានីភ្នំពេញបាទជនសង្ស័យទាំងនេះគឺធ្វើសកម្មភាពទាំងក្រៅក្រៅម្ដងនៅក្នុងបាទភូមិសាស្ត្រភ្នំពេញស្លាប់ម្នាក់ក្នុងនោះគឺម៉ូតូឈ្មោះ8គ្រឿងត្រូវបានកោហូតបាទដែលជាម៉ូតូរបស់ជនគ្រួសារគឺជាម៉ូតូរបស់ជនគ្រួសារបាទក្នុងក្នុងនេះមកឥឡូវយើងទៅហើយ
បានមកជាផ្ទាល់ដល់ប្រកាសជំនាញកុំបងខ្ញុំគឺអង្គការជំនួយខាងបណ្ដាខេត្តគាត់បានបាក់អាសាជឿក្រាបសង្ស័យថាតើពាក់ព័ន្ធកាលីកាប់ព័ន្ធជំនោនេះគឺលេចជិញរយៈពេលប្រហែលថ្ងៃនេះគឺ3ថ្ងៃហើយគឺយើងបានធ្វើការអាសាជឿមកក្រាបគាត់បាន6នាក់ក្នុងនោះមានឡងទេ6នាក់នេះមានបន្តដល់ចំនួន5នាក់ហើយទៅមកហើយតាមដកហូបម៉ូតូចំនួន10នាក់ចេញអឺទៀតក្នុងដែនម៉ូតូដកនោះគឺមានម៉ូតូហើយចូលគ្រប់8ទៀតតែបាយយើងមិនខ្វាយហ្មងអឺដល់ឆៃទៅកាប់ទៅហើយដកហូបបានមិនផ្លាក់ទេខ្លួនខ្លួនមែនខ្លួនខ្លួនហ្នឹងបុណ្យកាលតើប្រតិបត្តិការនេះគឺជួយសម្រួលសកម្មភាពចំនួនប្រមាណខណ្ឌដែរអឺចំនួន6ខណ្ឌខណ្ឌកាត់ណាខណ្ឌកៅខណ្ឌសានសុកខណ្ឌកៅគឺ10កាត់11កាត់ហើយ16សកម្មភាពកាត់គឺសុទ្ធតែជួយគ្រួសារទៅបាទបាទបាត់តំតោហើយខណ្ឌសានសុកខណ្ឌប្រៃផ្លូវខណ្ឌអូសៃជ័យខណ្ឌមានជ័យហើយនឹងបងអឺហើយខណ្ឌដែលពាក់ព័ន្ធនឹងជាប់ទីខេត្តទីខណ្ឌបាទគឺគាត់ធ្វើសកម្មភាពដើម្បីយកស្ងាត់ដែលជនរងគ្រោះជិះម៉ូតូទៅយកម៉ោង5ភ្លឺអឺទៅយកហើយគាត់ទីជ័យគាត់ធ្វើសកម្មភាពកັບជនរងគ្រោះហើយចំពោះការធ្វើគាត់ធ្វើប្រមាណខណ្ឌនេះអឺបើសរុបជាតម្លៃបាយបាយសារភាពគឺ27កាលណៃតែនៅនៅកាលណៃផ្សេងទៀតដែលយើងក្នុងសារជាបន្តទៀតបាទហើយនៅក្នុងការខាត់នេះគឺយើងមានខាត់បានអ្នកដែលទទួលខុសចោលកម្មដែរបាទនៅមួយទៀតដែលទទួលខុសបន្តពីទៀតយើងក្នុងសារជាតាមចាប់ខ្ញុំគិតថាក្រុមជំនុំចង្ស័យសរុបទាំងអស់មានបាក់ពួកចំនួនប្រមាណអ្នកដែរតែក្រុមនេះកម្មការយើងតាមវិការហាក់គឺរបស់យើងគឺពីមុនមកយើងខាងខាងក្រុមស្មងការគបចាប់បានតាមអ្នកហើយជូនដល់ការដាក់គុកហើយនៅសេះសល់ក្រុមនេះគឺក្រុមសេះសល់សេះសល់ខែ10អ្នកចាប់ហើយចាប់បាន5អ្នកហើយចឹងនៅសល់ខែ5 1អ្នកទៀតយើងបន្តតាមចាប់ពួកថ្ងៃនេះគឺកំណត់ពីការបាទអស់ហើយគឺគិតមិនពីមិនផុតពីសម្រាប់ច្បាប់ជាចុងក្រោយតើបងប្អូនជាសញ្ញាដល់បងប្អូនជាប្រវត្តិនៅពេលដែលគាត់មានអសនហើយគាត់ធ្វើការផ្ដល់ព័ត៌មានទៅខាងណាខ្លះបាទទី1មិនសូមស្នើសូមគោរពអស់ដែរ
ធ្វើដំណើរតាមដងផ្លូវគឺអត់ដឹងថាកម្រើរបស់ខ្លួនទៅយុគស្ងាត់ទៅផ្លូវណាដល់វាមានការវិច្ឆ័យលោតឲ្យជាបច្ចៈខ្លួនឯងទី2បាទសូមអរគុណប្រុសដែលតពន់នៅតាមមូលដ្ឋានអស់តែគាត់មានត្រឹមមុខសញ្ញាសង្ស័យឬផ្ដោតសង្ស័យឬមិនដំណឹងណាដែលវាប្រាប់ថាគ្រឿងញៀនឬវានៅអាចជាសង្ស័យថាវាប្រព្រឹត្តមើលសូមឲ្យនាយកមកសមត្ថកិច្ចរបស់យើងនៅចិត្តបំផុតដូចជាមូលដ្ឋានបោះហាន់ឬបោះស្នងការបោះស្នងការគឺអាចតកតងលេខ012 9អស់តែបាយរីកាមកស្រងតាដើម្បីស្រងតាជីវិតមួយឬក៏អាចមកលេខគាត់ក៏បានដើម្បីថាខែខ្ញុំក្រុមសំខ្ញុំខ្ញុំជាទៅតាមបណ្ដាខណ្ឌចុះធ្វើការបន្តតែមកនេះសុទ្ធទេអរគុណបាទសម្រាប់ប្រិមិត្តដែលពង្រឹងតកាសតាមដានបាទការផ្សាយផ្ទាល់បាទពាក់ព័ន្ធបាទការបាទជួបខ្លួនបាទនៅបង្ហាញខ្លួនទៅសរសៃទៅកាន់បាទតឡាការបាទនៅបាទឥឡូវជនសង្ស័យក្រោយពេលបង្ហាញមុខហើយបាទត្រូវបានសមត្ថកិច្ចនគរបាលកាលៃព្រំទួនបន្ទ្រាលឯស្នងការដ្ឋាននគរបាលពេញបញ្ជូនទៅកាន់សាលាដំបងពេញដើម្បីបាក់ចាត់ការតាមនីតិវិធីផងដែរបាទអរគុណ